យើងឃើញថាការបោះស្រាយរបស់ឧលមៈមួយចំនួនដែលថាសតតារីគូអ៊ុមទីធ្វើឲ្យអ៊ុមាត់របស់ខ្ញុំបែកបាក់នៅអគ្រិសម័យមានន័យថាចុងបញ្ចប់ពីសម័យទៅជា73ហ្នឹងគាត់យល់ឃើញថាគឺពុំទុតិវៈមានន័យថាអ៊ុមាត់ដែលមិនទាន់យកកាលីមេឆៃដែរអញ្ចឹងទៅណាហ្នឹងហើយអញ្ចឹងយើងសង្កេតឃើញថាដូចជាទួលបានបកស្រាយមិញនៅក្នុងចំណុចហ្នឹងគឺយើងមិនអាចទទួលយកបានត្រង់តាមសម័យនៅពីគឺអូម៉ាទុតិវ័នគឺមានហើយមានហើយបាទអញ្ចឹងនប៊ីគាត់បញ្ជាក់នៅក្នុងហានទេសហ្នឹងគឺគាត់ថានឹងកើតឡើងអូម៉ារបស់ខ្ញុំនឹងបែកបាក់អញ្ចឹងនឹងបែកបាក់មានន័យថានៅក្នុងសម័យនប៊ីគាត់អត់មានទេបើអត់មានន័យថាគាត់ចង់សម្ដៅទៅលើអូម៉ាទុតិស៊ីយេបាទគឺអូម៉ាដែលទទួលយកកាលីមាឆាដាជាមួយនឹងទទួលយកអល់ឡោះជាម្ចាស់ហើយនឹងមូហាម៉ាត់ជារ៉សូលប៉ុន្តែបែកបាក់ហ្នឹងគឺតាមរយៈអតិកតឬក៏តាមរយៈទង្វើផ្សេងៗដែលធ្វើឲ្យគាត់កេងមួយឆាតហើយរុញច្រានក្រុមគេឲ្យទៅជួយនៅក្នុងនគរយ៉ានៅក្នុងនោះខ្ញុំសូមបញ្ជាក់បន្តិចទៀតតកតងជាមួយនឹងអត្ថន័យហាឌីសហ្នឹងដែលថាបើសិនជាយើងមើលទៅលើហាឌីសផ្សេងដូចទានពីយើងសាឡឡោះអាឌីវ៉ាសាឡាំបានបញ្ជាក់ថាអ៊ូម៉ៃរីស្មីងគុំបសាយរ៉ាក់ទីឡាបាន់កាទីរ៉ាបើសិនជានេះឯងរស់នៅយូរអង្វែងពួកអ្នកទាំងអស់គ្នានឹងឃើញការខ្វែងយោបល់គ្នាយ៉ាងច្រើនអញ្ចឹងការខ្វែងយោបល់ហ្នឹងជាមូលហេតុដែលនាំឲ្យមានការបែកខ្ញែកទៅតាមក្រុមអញ្ចឹងហាឌីសហ្នឹងក៏ចង់ប្រាប់ទៅលើអ្នកណាគេក៏ចង់ប្រាប់ទៅលើអ៊ូម៉ាត់អ៊ីស្ទីយ៉ារបស់អ៊ូម៉ាត់ដែលទទួលយកអ៊ីស្លាមហើយហ្នឹងដែរសម្រាប់អ៊ូម៉ាត់ដែលអត់ទាន់ចូលអ៊ីស្លាមដែលត្រូវដាក់វ៉ាឬក៏គេហៅថាអ៊ុម៉ាទុដាក់វ៉ាហ្នឹងអាហ្នឹងគឺគេអត់ទាន់ចង់និយាយទេអញ្ចឹងនប៊ីនិយាយនេះគឺនិយាយនៅក្នុងណានៅក្នុងអ៊ូម៉ាត់របស់គាត់ហេតុអីដោយសារនប៊ីយើងប្រាប់ប្រចាំហាឌីសអាឡៃគុំប៊ីសុនណាទីអញ្ចឹងនៅពេលដែលអ្នកឯងឃើញការបែកខ្ញែកគឺឲ្យតាមសុនណារបស់ខ្ញុំហើយនឹងសាហាបៈគូឡាហ្វារបស់ខ្ញុំទី4អានេះគឺជាហាឌីសមួយទៀតហើយបើតាមសម្ដីរបស់អ៊ីម៉ាមសុនអានេះគាត់បានលើកឡើងគឺគាត់បានលើកឡើងថាភាកច្រើនដែលនប៊ីសុលឡឡោះអាឡៃហ៊ីវ៉ាសាឡាំបាននិយាយនៅក្នុងហាឌីសដែលមានពាក្យហៅថាអ៊ុមម៉េះគឺសំដៅទៅលើអ៊ូម៉ាត់របស់គាត់ដែលចូលអ៊ីស្លាមរួចមិនមែនសំដៅទៅលើអ៊ូម៉ាត់ដែលយើងត្រូវដាក់វ៉ាស់ដែលវាមិនទាន់ចូលអ៊ីស្លាមនោះទេអញ្ចឹងប្អូនអាចទៅលើរឿងហ្នឹងអានឹងក៏ជាការបញ្ជាក់មួយដែលថាហាឌីសនេះគឺនិយាយទៅលើអ៊ូម៉ាត់ដែលចូលអ៊ីស្លាមហើយក្រោយមកគាត់វង្វេងតាមរយៈការបេតអះឬជំនឿបេតអះឬអំពើបេតអះណាមួយដែលអូគាត់ឲ្យឆ្ងាយអំពីមីគីរបស់នាឌីសាឡឡោះអាឡៃហ៊ីវ៉ាសាឡាមហ្នឹងហើយដែលនៅក្នុង72ហើយនឹងចូលទៅក្នុងនរកសម្រាប់អ្នកណាដែលចូលអ៊ីស្លាមហើយនឹងឋិតថេរយូរអង្វែងនឹងនៅលើមីគីរបស់រ៉ាស៊ូលឡោះសាឡឡោះអាឡៃហ៊ីវ៉ាសាឡាមតាំងពីការតាំងពីគោលជំនឿក៏ដូចជាការអនុវត្តផ្សេងៗអានេះគឺវាជាក្រៅមួយដែលជោគជ័យណាតើថាខ្ញុំមានសំណួរតទៀតតើតើនឹងរឿងនឹងបដែលមិនតន្ត្រាឆ្ងាយទេនៅក្នុងទូហាឌីសឬក៏យើងហៅថាមតាហាឌីសចុងក្រោយដែលថា72ក្រុមចូលទៅក្នុងនគរឬទាំងអស់ហ្នឹងចូលទៅក្នុងនគរលើកលែងតែមួយចឹងនៅក្នុងទូហាឌីសហ្នឹងមានន័យថាចុងក្រោយយីហាឌីសឃ្លៀចុងក្រោយនៅក្នុងហ្នឹងមានអ៊ុលម៉ាក់ណាលើកឡើងថាជាសណាប់បៃឬក៏យើងហៅថាហាឌីសដែលខ្សោយម្នាក់ទទួលយកបានហើយអ៊ុលម៉ាក់មួយចំនួនទៀតគឺចាត់ទុកថាមតាហ្នឹងឬក៏ទូហាឌីសហ្នឹងគឺជាហាឌីសសាហេតដែរឬក៏ហាឌីសហសានសាហេតដូចដែលបានបញ្ជាក់នៅក្នុងអ៊ុលម៉ាក់សុណាមួយចំនួនចឹងតាមការយល់ឃើញឬក៏តាមការស្រាវជ្រាវរបស់តូនតើតូនឃើញយ៉ាងម៉េចសូមវិញបកស្រាយតកតងជាមួយនឹងឧលាម៉ាមួយចំនួនដូចមាន
យូស៊ុហ្វកាឡូវីហើយក៏ដូចជាមានអាឌីយុមអះមូហ្វទីអ៊ីស៊ីបកាលដៃមុនសេះអះម៉ាត់តយិបរាល់ថ្ងៃនេះគឺបានបញ្ជាក់ថាហ្ស៊ីយ៉ាតេការបន្ថែមនៅខាងចុងគុលូហាហ្វីណាល់អ៊ីឡាវ៉ាហ៊ីដាទាំងអស់នៅក្នុងនរការលើកលែងតែមួយនេះគឺគាត់ថាកន្លែងនេះគឺបន្ថែមហើយការដែលបន្ថែមនេះបើសិនជាយើងក៏លេខមើលទៅលើឧឡាម៉ាដែលថាការបន្ថែមនៅចុងហាឌីសនេះគឺខ្សោយគឺមានឧឡាម៉ាដូចជាកោសារីហើយនិងអ៊ីបនូអាហ្ស៊ីរកោសារីនេះគឺនៅខាងអ៊ីស៊ីឧឡាម៉ាម្នាក់ដែលគេចាត់ទុកថាឧឡាម៉ាហាឌីសម្នាក់ដែរហើយគាត់នេះហើយគឺជាអ្នកដែលប្រឆាំងហើយនឹងកាត់អ៊ីបនូតៃមីយ៉ាកាហ្វៀតហើយបន្ទាប់មកទៀតនៅខាងយ៉ាម៉ាននឹងគឺយើងឃើញមានអ៊ីបនូអាហ្ស៊ីរហើយនៅក្នុងនោះមានអ៊ីបនូហាហ្សាមដែលគាត់បានលើកឡើងដែលថាចុងហាឌីសនឹងគឺខ្សោយហើយនឹងនៅមានឧឡាម៉ាមួយចំនួនផ្សេងទៀតក៏ប៉ុន្តែបើសិនជាយើងក៏លេខមើលតអស្ហាបអស៊ូណាដែលហាឌីសនឹងមានរាយការណ៍ដូចជាអាប៊ូដាវូដអញ្ចឹងអាប៊ូដាវូដក៏ឲ្យពេលតែគាត់រាយការណ៍ហាឌីសនេះហើយឃើញថាគាត់នៅស្ងៀមអញ្ចឹងឧឡាម៉ាគាត់បានឲ្យដឹងថាអាប៊ូដាវូដបើគាត់រាយការណ៍ហាឌីសណាមួយហើយគាត់នៅស្ងៀមក៏អត់ធ្វើការបកស្រាយទៅលើហាឌីសនឹងទេមានន័យថាអានឹងគឺជាហាឌីសមួយដែលយើងអាចយកមកប្រើការបានបន្តមកទៀតមានអ៊ីបនូម៉ាជាហើយនឹងមាននាសាអ៊ីហើយនឹងមានហាគីមហើយនឹងមានអ៊ីបនូហ៊ីបបានតិរមីស៊ីហើយនឹងមានអ៊ីតិរមីស៊ីទៀតហើយនឹងអ៊ីតិរមីស៊ីនេះគឺគាត់បានលើកឡើងនៅរីវ៉ាយ៉ាស់មួយហើយគាត់បានថាវាជាហាឌីសហាសានអញ្ចឹងមានន័យថាបបឯកទៅលើពួកគាត់នឹងវាគ្រប់គ្រាន់នឹងទទួលយកនៅហាឌីសនឹងពីព្រោះគាត់អស្ហាបស៊ូណាអស្ហាបស៊ូណាននឹងបើយើងមើលកម្រិតសិភៅវិញគឺយើងមានប៊ូខារីម៉ូស្លីមហើយតបមកមានអាប៊ីដាវូឬទីរមីស៊ីឬអាប៊ីដាវូអានាសាអ៊ីអ៊ីបនូម៉ាជាអីវាតាមលំដាប់អញ្ចឹងកម្រិតរបស់សិភៅដល់ឡូវពួកនឹងបើសិនជាវាអត់យើងដកសាហេះពីចេញគឺវានៅក្នុងកម្រិតអស្ហាបស៊ូណានគឺខ្លាំងហើយអ៊ីម៉ាមអះម៉ាត់នៅក្នុងមូស្នាក៏មានហើយនឹងមានឧឡាម៉ាផ្សេងទៀតបើអញ្ចឹងការលើកឡើងរបស់ក្រុមដែលថាហាឌីសហ្នឹងគឺវាដអេគឺវាខ្សោយនៅត្រង់ឯចំណុចហ្សៀតហ្នឹងគឺយើងអត់អាចទទួលយកបានទេពីព្រោះបាហាគីមវិញគាត់ថាហាឌីសហ្នឹងគឺវាសហេះនៅលើសារនៅលើលក្ខខណ្ឌរបស់អ៊ីម៉ាមមូស្លីមហើយអ៊ីម៉ាមហ្សាហាប៊ីបានឯកភាពជាមួយនឹងគាត់ហ្នឹងគឺបែបហ្នឹងចំណែកអ៊ីបនូតៃមីយ៉ាវិញគឺគាត់បានលើកឡើងថាវាគឺជាហាឌីសសហេះមជ្ឈួរហាឌីសត្រឹមត្រូវហើយនឹងល្បីល្បាញចំណែកឈីបិនប៊ើសក៏គាត់ទទួលស្គាល់ថាវាជាហាឌីសសហេះចំណែកអាល់បានីដែលគាត់បានស្រាវជ្រាវនឹងអានយ៉ាងច្រើនគាត់បានលើកឡើងអំពីសម្ដីរបស់អ៊ីបនូអាហ្ស៊ីរហើយគាត់បានលើកឡើងអំពីសម្ដីរបស់ឆៅកានីដែលថានឹងវាអត់ត្រឹមត្រូវដែរហើយនឹងលើកឡើងអំពីកោសារីដែលថាមិនសោះហេះមិនត្រឹមត្រូវដែរនៅឯចំណុចថែមនឹងគឺអាល់បានីក៏បានពង្រឹងហើយនឹងស្រាវជ្រាវទៅឃើញថាហាឌីសនេះគឺវាសោះហេះណាសោះហេះវាដល់កម្រិតរបស់វាដែលអាចលើកទៅជាកម្រិតសោះហេះហើយតាមការលើកឡើងរបស់គាត់ដែលថាអ៊ីបនូហាយ៉ាក៏បាននិយាយនៅក្នុងគីតាបតក្រីកាសាបតក្រីកាសាបនៅក្នុងគីតាបនេះក៏អ៊ីបនូហាយ៉ាគាត់បានទទួលស្គាល់ថាអាសានីឬបន្តែអ្នកណមនេះគឺវាត្រឹមត្រូវអាចទទួលយកបានដែរណាគឺវាស្របអញ្ចឹងបើយើងក្លែងមើលទៅឃើញថាកម្រិតហាឌីសនេះគឺមិនមែនដោយការបកស្រាយរបស់ឧឡាម៉ាមួយចំនួនដែលបើយើងមើលទៅ
ទី1ការបកស្រាយរបស់ពួកគាត់ដោយរ៉ាម៉ាដានពូទីអាលីយុមអាយូសុហ្វកាដាវីនេះគឺគាត់បកស្រាយចង់និយាយថាក្រុមផ្សេងដែលដើរតាមមាគីរបស់ខ្លួនទៅតែបង្កើតថ្មីនេះក៏នៅក្នុងអ៊ីស្លាមដែរអាហ្នឹងយើងអត់បដិសេធទេមិនមែនថាអ្នកហ្នឹងតល់តែកាហ្វេបានចូលនរកាអញ្ចឹងអ្នកដែលអ៊ីស្លាមក៏ចូលនរកាដែរចូលនរកាទៅតាមកម្រិតរបស់គាត់ដែលគាត់ធ្វើខុសនឹងនប៊ីសាឡឡោះអាឡៃហ៊ីវ៉ាសាឡាមឬការអតិកតរបស់គាត់ណាមួយនោះហើយដល់ពួកគាត់នៅពេលដែលយើងនិយាយបកស្រាយបែបហ្នឹងទៅគាត់ក៏ថាអញ្ចឹងតតែកាត់គេហ្នឹងកាហ្វេទាំងអស់ហើយមានអ្នកណាហ៊ានទៅកាត់ក្រុម5ឬក្រុមប្រមាណដែលនៅខាងលើហ្នឹងថាជាកាហ្វេអត់មានទេបើអត់មានទេអញ្ចឹងវាត្រូវតែអ្នកដែលមិនតន់ចូលអ៊ីស្លាមអាហ្នឹងបានជាអត្តន័យរបស់នប៊ីយើងសាឡឡោះអាឡៃហ៊ីវ៉ាសាឡាមក៏ប៉ុន្តែការបកស្រាយរបស់ឧលាមាគាត់ថាមិនមែនទេបើដរាបណាអ្នកអ៊ីស្លាមហ្នឹងវាអាចចូលនរកាឬនរកហ្នឹងតាមរយៈទង្វើម៉ាក់សៀតរបស់គាត់ហើយបេតាអាសខ្លះដែលនប៊ីបានប្រាប់ថាអ្នកណាធ្វើអញ្ចេះគឺត្រូវអ្នកណាធ្វើអញ្ចោះខុសហ្នឹងអាហ្នឹងក៏ជាការបញ្ជាក់ថាអ្នកដែលដើរតាមមាគីរបស់ខ្លួនផ្ទុយពីនប៊ីអាហ្នឹងគឺជាអាម៉ាលឬការអតិកតមួយដែលមិនត្រឹមត្រូវអាចឲ្យអល់ឡោះសុបហានអត់តាឡាធ្វើអាដើគាត់ណាអញ្ចឹងបើសិនជាការអតិកតនឹងដល់កម្រិតការបកស្រាយពីខាងលើថាដល់កម្រិតកាហ្វេអាហ្នឹងគឺអមតៈនៅក្នុងនរកាទៅតែបើវាខ្សោយតាមហ្នឹងគឺគាត់ចូលទៅអស់ឧស្សាហ៍ចេញមកវិញទៅតាមនឹងតាមហ្នឹងទៅអានេះគឺជាអត្តន័យបកស្រាយរបស់ឧឡាម៉ាអានេះសុណាហ្វាយ៉ាម៉ាដល់ឲ្យពួកគាត់ទី1គឺគាត់ចង់បកស្រាយថាគាត់ដែលដើរខុសពីម៉ាន់ហិចរបស់នប៊ីមីគីរបស់នប៊ីហ្នឹងគាត់ត្រឹមត្រូវដែរបើត្រឹមត្រូវដែរអញ្ចឹងគាត់ត្រូវពន្យល់ហាឌីសហ្នឹងទៅបែបផ្សេងហើយទី2គាត់ព្យាយាមដើម្បីរកកំហុសហាឌីសដោយដាក់ថាទាំងអស់នៅក្នុងនរកាមានតែមួយចូលជូរកាបើអញ្ចឹងមានតែអ្នកតាមនប៊ីប្រកបដែលយើងមើលឃើញស្រាប់គាត់ថានិយាយអញ្ចឹងអត់ត្រូវអញ្ចឹងបើគាត់អត់អាចរកបន្ទុកដាក់បានទេគាត់ត្រូវរកបន្ទុកដាក់ទៅលើហាឌីសដែលនិយាយទៅលើអាហ្នឹងគាត់ថាហ្នឹងជាការថែអញ្ចឹងជាការថែហ្នឹងគឺអត់សមស្របអត់សហេអត់ត្រឹមត្រូវប៉ុន្តែការដែលគាត់អះអាងថាវាមិនត្រឹមត្រូវវាស្របជាមួយនឹងឧឡាម៉ាធំធំដូចជាអស្ហាបុស៊ូណានអាប៊ូដាវូដអតិរមីស៊ីណាសៃអ៊ីប៊ូម៉ាយាឬហាគីមអីទេឬអ៊ីប៊ូហ៊ីបានអីគាត់ដល់កម្រិតហ្នឹងអត់គាត់អត់ដល់ទេអះលុលហាឌីសមែនតែគាត់អត់ដល់អអ៊ីប៊ូហ៊ីយ៉ាគាត់បាននិយាយថាអពីណាទៀតអហ្សាប៊ីសតហាហ្វីសដែលគេទទួលស្គាល់បើយើងអត់យកទីតៃមីយ៉ាឬអាប់ដូអាស៊ីសឬអាល់បឺនីយើងមើលទៅលើហ្នឹងតើឯអាល់បឺនីបើសិនជាគាត់យើងមើលទៅលើគីតារបស់គាត់ដែលគាត់បានស្រាវជ្រាវតាក់ទងជាមួយនឹងកម្រិតហាឌីសនេះគឺគាត់បកស្រាយបានល្អយ៉ាងអត់ខ្ចប់ទៅមើលនៅក្នុងស៊ីលស៊ីឡាហាឌីសអសហីហាណាស៊ីលស៊ីឡាទុសអីគេសហីហារបស់គាត់យើងទៅមើលទៅគាត់មានការបកស្រាយអញ្ចឹងសរុបសេចក្តីមកឃើញថាអ្វីដែលគាត់ខំរកបន្ទុកដាក់ទៅលើហាឌីសដើម្បីកុំឲ្យថាវាសហេនឹងប្រាំត្រូវឲ្យឲ្យមនុស្សយកមកធ្វើផុសតាមបែបនេះគឺយើងអត់អាចទទួលយកបានទេប្រហែលទៅលើអស្ហាបអស៊ូណានណានឹងឧឡាម៉ាមួយចំនួនខ្លាំងខ្លាំងដែលខោពីគាត់ដើម្បីចង់ឧឡាម៉ាដែលគាត់បកស្រាយថាចុងក្រោយម៉ាតាននៃហាឌីសសតាប់តេកូអ៊ូម៉ាទីមីហ្នឹងគឺចង់បន្លំធ្វើឲ្យវារាប់ផ្សេងមានធ្វើឲ្យក្រុមផ្សេងផ្សេងហ្នឹងត្រូវដែរត្រូវដែរត្រូវដែរហើយការបកស្រាយរបស់គាត់គឺមិនបង្អែកទៅរកអស្ហាបហាឌីសទេមិនបង្អែកទៅរកយើងនិយាយជាខ្មែរថាកំពូលឧឡាម៉ាហាឌីសហ្នឹងហ្នឹងហើយសម័យមុនហ្នឹងបាទអញ្ចឹងនៅក្នុងហ្នឹងខ្ញុំមកឆ្លាប់ឃើញពេលសម្ដីឬក៏មតិរបស់អាល់បឺអាល់បឺឌីណាគាត់ថាសម្រាប់អស្ហាបុលហាឌីសកំពុលអ៊ុលម៉ាហាឌីសគាត់សោះហៅមានន័យថាគេចាត់ទុកថាហាឌីសនេះគឺសោះហើយអញ្ចឹងមានតែអ៊ុលម៉ាមួយចំនួនដែលយល់ឃើញថាអាសនៈថែមថាគុណលោកវិណាតទាំងអស់នោះគឺនៅក្នុងនរកាលើកឡើងតែមួយដែលថានឹងបើអីនោះគឺមានទ
តិចតួចហើយមានតិចតួចហ្នឹងគាត់ថាបើសិនជាប្រៀបធៀបទៅនឹងអ៊ីប្នុហាសឹមជាមួយនឹងអសាបុនហាឌីសផ្សេងផ្សេងហ្នឹងគាត់ថាគឺកំរខោឆ្ងាយណាស់រហូតដល់គាត់ថាគាត់ក៏ស្រាវជ្រាវទៅនឹងមកកលមានថាពាក្យសម្ដីរបស់អ៊ីប្នុហាសឹមក៏គាត់អត់ឃើញដែរនៅក្នុងមតិមួយចំនួនគាត់ដូចថាខ្ញុំក៏តាមដានរកអ៊ីប្នុហាសឹមដែលថាដកអហ្វាហាដលមកតាំងមានថាចាត់ទុកថាអមតាំងដែលខែមនេះខ្សោយគាត់ថាក៏រត់ឃើញអញ្ចឹងសរុបមកមតិហាឌីសថាគុលុងពីណារអ៊ីឡាវ៉ាហៃដានគឺសាហេយ៉ាសាហេអីមានអីចាំថាទៅសម្រាប់ខ្ញុំនៅពេលនេះសង្ឃឹមថាយើងអាចស្ដាប់បានដល់ប្រឹមប៉ុណ្ណឹងហើយខ្ញុំក៏វាអត់មានអីថែមថយដែរចំណុចដែលខ្ញុំចង់បញ្ជាក់សរុបឲ្យខ្លីមកគឺថាអត្តន័យហាឌីសដែលនប៊ីចង់និយាយគឺចង់និយាយទៅលើអ៊ូម៉ាត់អ៊ីស្លាមដែលចូលអ៊ីស្លាមហើយហើយក្រោយមកអ៊ូម៉ាត់អ៊ីស្លាមដែលចូលមានឆាដាស់នេះគឺដើរខុសអំពីមេគីរបស់នប៊ីសាឡឡោះអាឡៃហ៊ីវ៉ាសឡាមនេះគឺសំដៅទៅលើក្រុង72ដែលចូលនៅរូបសម្រាប់អ្នកណាចូលអ៊ីស្លាមហើយដើរតាមនប៊ីយើងក្រុងនេះគឺជាក្រុងដែលជោគជ័យដែលហៅថាអាឌីសុនណាហ្វាល់យ៉ាម៉ាហើយបន្តមកទៀតសម្រាប់ការដែលថាអូខ្សោយថែមមកចុងក្រោយនេះគឺវាខ្សោយទេវាមិនមែនមកពីប្រសាសរបស់នប៊ីពិតប្រាកដទេក្រោយមកមានគេថែមអីហ្នឹងគឺយើងអត់អាចទទួលយកបានទៅតាមអ៊ូឡាម៉ាត់មួយចំនួនដែលថាខ្សោយនឹងទេពីព្រោះកម្រិតរបស់គាត់ដូចស្ដាប់បានលើកឡើងអញ្ចឹងគឺកម្រិតនេះខ្លាំងខ្លាំងជាងគាត់គឺគេបានទទួលយកណាសូមអរគុណបងប៉ុណ្ណឹងអល់ឡោះហើយឡើយណាចំណុចនេះតួណាយើងសង្កេតឃើញថាអ្នកបកស្រាយមួយចំនួននៅក្នុងសម័យបច្ចុប្បន្នក៏មានដែរក៏តែតែលើកយកមកខាងមានតែលើកយកថាស្រាប់តែគឺចូលសល់បើអីហើយគាត់រយុទៅរកអូលវ៉ាមួយចំនួនដែលមានគណិតដូចគាត់ដែលគាត់ចង់កេងចំណេញឬគាត់ចង់បន្លំថាធ្វើម៉េចឲ្យជារកផ្សេងផ្សេងឲ្យក្រុមផ្សេងផ្សេងដែលកំពុងតែធ្វើបកាពីថារាល់ថ្ងៃនេះឲ្យត្រូវដែរចេះតែចង់អូសមកត្រូវជាមួយនឹងអូម៉ាត់ដែលគេកំពុងតែធ្វើត្រូវអញ្ចឹងនេះគឺជាភាពប្រសាមួយគឺជាការប្រសាមួយដែលចាំបាច់យើងត្រូវតែដាស់តឿនរំលឹកគ្នាទាំងអស់គ្នាថាហាឌីសនេះគឺសាហេហើយមកកាន់តែថា72ក្រុមឬក៏ថាគុណលំវិណារគឺជាសាហេលើកលែងតែម្នាក់លើកលែងតែមួយក្រុមដែលចូល Sugar អ្នកដែលធ្វើតាមនប៊ីយូមូហាំម៉ាត់ sallallahu alaihi wasallam ហើយនឹងតាមសាបាត់របស់នប៊ីមិនមែនដូចការបកស្រាយរបស់អ្នកមួយចំនួនដែលថាកន្លែងនេះគឺបើអីទេបើសិនជាយើងគិតថានៅក្នុងសណាត់ឬក៏នៅក្នុងមកតាំងចុងក្រោយដូចអីហ្នឹងអញ្ចឹងក្រុមផ្សេងផ្សេងដែលមានទង្វើបេតអាឬក៏កាយអតិកររបស់គាត់ខោក៏ត្រូវដែរចឹងក៏ត្រូវជួយ Sugar ដែរបើអញ្ចឹងយើងទទួលយកបានត្រង់ថាទៅជួយ Sugar យ៉ាងម៉េចឃើញអត់មានន័យនៅត្រង់ថានប៊ីបានប្រាប់នៅក្នុងហាឌីសជាច្រើនឲ្យតាមសុណាស់របស់គាត់ណាបើអញ្ចឹងយើងមានន័យអីទៅតាមសុណាស់របស់គាត់អ្នកណាចេះតែបង្កើតទៅតាមការយល់ឃើញវាសត្វតែជាសុណាស់របស់គាត់ហ្នឹងហើយបើសិនជាហាឌីសនោះដែរមានន័យថាអ្នកដែលធ្វើបកាបិតាក៏ត្រូវតែជួយ Sugar ដែរជួយ Sugar យ៉ាបើសិនជាហាឌីសនោះសាហេអញ្ចឹងអ្នកដែលធ្វើផ្ទុយពីនប៊ីទាំងកែតកទាំងទង្វើហ្នឹងគឺมันអាចចូល Sugar បានទេហើយបើសិនជាបេតអាហ្នឹងវានាំឲ្យចូល Sugar ដែរបើអញ្ចឹងនប៊ីទៅតាស់ទៀតទៅពមៀនហើយនឹងហាមឃាត់អំពីបេតអាធ្វើអីដូចនៅចុងហាឌីសនេះខ្ញុំវ៉ាម៉ៃអ៊ីស្មីងគូមសៃរ៉ាល់អ៊ីខ្ទីឡាហ្វាន់កាស៊ីរ៉ាអ្នកណារស់យូរអង្វែងនឹងឃើញការខ្វែងយោបល់គ្នាហើយដល់តបមកនប៊ីបាន5មកហើយលោកគុំពិសុណ្ណទីសុណ្ណទីគូឡាហ្វារ៉ាស៊ីឌីនៅម៉ាឌីយីនឯងប្រតាមសុណ្ណះរបស់ខ្ញុំនឹងសុណ្ណះគូឡាហ្វារបស់ខ្ញុំវ៉ាអ៊ីយ៉ាគុំវ៉ាមូហដាសាទីលអ៊ូមូនឯងត្រូវតែប្រុងប្រយ័ត្នអំពីប្រកាសដែលបដិទ្ធថ្មីប្រកាសថ្មីចឹងនប៊ីសាឡឡោះហើយនៅសាឡាមអត់តន់ប្រាប់ស្អីទាំងអស់ប្រាប់ថាឲ្យតែបដិទ្ធថ្មីគឺត្រូវប្រុងប្រយ័ត្នអញ្ចឹងបើសិនជាយើងត្រូវការថាបដិទ្ធថ្មីហ្នឹងក៏ចូលឈូរកាដែរបើអញ្ចឹងនប៊ីខំពមៀនទៅ
ឬក៏គាត់ចង់និយាយថាអការប្រឌិតថ្មីតែវាមិនទាន់ចេញពីអ៊ីស្លាមអាហ្នឹងយើងអ្នកថាមួយទៀតណាប៊ីសាឡឡោះអាឡៃហ៊ូសាឡាមមាននៃអីបញ្ជូនមកដែលណាប៊ីសាឡឡោះអាឡៃហ៊ូសាឡាមប្រាប់បានអល់ឡោះសុបហានតាឡាបញ្ជានៅក្នុងអាយ៉ាទីច្រើនឲ្យយើងតាមនេះវ៉ៃអ៊ីនអាមីនូវ៉ៃអ៊ីនអាមានូប៊ីមីសលីម៉ាអាម៉ាន់ទុំប៊ីហ៊ីហ្វកាឌីតតដោបើសិនពួកគេជឿដោយឯងជឿមូហាម៉ាត់ពួកគេនឹងទទួលបានការហ៊ីដេនេះអល់ឡោះសុបហានតាឡាប្រាប់ចុះដល់ឡូវជំនឿខ្លះណាប៊ីជឿអញ្ចេះយើងអត់ជឿអញ្ចេះអត់តតងដូចជាអល់ឡោះសុបហានតាឡានៅលើអារ៉ាស់ណាប៊ីអ៊ីស្រាអ៊ីមរ៉ាចឡើងទៅអញ្ចឹងឧទាហរណ៍ចុះមកគាត់មិនសបស្ាយធម្មតាថាគាត់ឡើងទៅយកសម្បះយ៉ាងអល់ឡោះណាស់50មូសាឲ្យគាត់ឡើងទៅវិញគាត់ឡើងចប់ទៅណាហ្នឹងមិនទៅនិយាយមួយអល់ឡោះសុបហានតាឡាហើយចុះមកណាប៊ីគាត់សបស្ាយធម្មតាហើយដល់ពេលយើងទៅយកអាគីដេះមួយផ្សេងនៅខុសពីនឹងហើយយកមកលាក់បាំងអាហ្នឹងថាអត់ឲ្យថាអល់ឡោះសុបហានតាឡានៅលើទេណាប៊ីខំសបស្ាយយើងខំលាក់បាំងអាហ្នឹងចង់អីគេអាហ្នឹងយើងមើលកន្លែងតែមនុស្សដែលខំធ្វើអញ្ចឹងវាធ្វើឲ្យខូចខាតដល់សុនណេះអត់ហើយបើខូចខាតដល់សុនណេះបើអានឹងត្រូវដែរអញ្ចឹងគាត់អាចទៅចូល sugar ដែរបើអញ្ចឹងនៅ2ខំពមៀននៅក្នុងការបង្កើតថ្មីគឺវាអត់មានន័យអីទេអត់មានន័យហើយអាយ៉ាតែប្រែឲ្យយើងតាមនៅ2ក៏វាអត់មានន័យអីដែរហ្នឹងហើយអល់ឡោះអាឡាសុបអរិបងយេឥឡូវយើងចូលមកដល់ទីបញ្ចប់ហើយមុននឹងបញ្ចប់ក៏សូមអរគុណតោសិនបានសានដែលយកចិត្តទុកដាក់ចូលរួមជាមួយនឹងកម្មវិធីសុខទុក្ខាភាពដែលមានទីតាំងនៅវិទ្យាល័យអផឬក៏សាលាអផក្រោមការគ្រប់គ្រងរបស់សមាគមប្រពលកម្ពុជាហើយអ៊ីនសាឡោះសូមអរគុណដល់អ្នកដល់បងប្អូនតតបមេទាំងអស់ដែលបានតាមដានដែលតែងតែចូលរួមសម្ដាប់ឬក៏ចូលស្ដាប់នៅក្នុងផេកអផផងដែរដូច្នេះចូលដូច្នេះយើងសូមបញ្ចប់តែត្រឹមនេះ Wabillahi taufiq wa hidayah assalamu alaikum wa rahmatullahi wa